យុទ្ធសាស្ត្រថយ3ដងរបស់ឃុំវិញបានផ្ដល់ជាគំនិតដល់យើងជាច្រើនពុំនាំបទពិសោធន៍របស់បុព្វបុរសមកប្រើប្រាស់ដោយមានគំនិតច្នៃប្រឌិតចេះបត់បែនឲ្យសមស្របទៅតាមធិដ្ឋភាពជាក់ស្ដែងទទួលបានលទ្ធផលល្អឥតខ្ចោះការចិនលោឲ្យសត្រូវជាប់អន្ទាក់ឬលួងលោមសត្រូវឲ្យឆ្លក់វង្វេងទិសតំបន់ចាត់ទុកជាគោលការណ៍ទូទៅដែលយោធាតែងតែនិយមប្រើជានិច្ចប៉ុន្តែរូបភាពមានច្រើនរូបច្រើនបែបណាស់នេះហៅថារឿងធម្មតាកត់ត្រានៅក្នុងចំណុចពិសេសគោលការណ៍ធម្មតាកើតចេញអំពីគាថាពិសេសប្រែប្រួលគ្រប់កលៈទេសៈ